from the coral Murray to Sisyphus. No. Whoa. Thank you.
I
Wow. Buhay nun lang, oh. Nangay lang, oh. Read mo, read. Yan, ano tong ay sa inyo? Ano? Ano? Sala ito hain eh. Sa bukod may naitsiro ko hain. Thêm áo kiểu ủa mấy clean sạch mấy này mấy chăng mà sẽ kéo ổn có thay nhân cho xì có tiền.
我到时候编了就记。 อีกคำจะไปโน้ตเฮาก็ตีเย็นนู้นจ้าเออเรื่องเรื่องรู้รู้นู้นจะตัดเล็กลวนนะเล็กตั้งครบแบบอย่างเดียวจังเล็กลวนถ้าลวนนั่งจ้าไอ้จังเล็กอ๋อมันพิจารณาแต่เราไปเอาตัวก็หลบหมดเฮาจ้าจ้าไอ้ทำวิ่งถ้าปูนั่งเราไปแต่ก็จ้าได้ก็เล็กจ้าก็ร้องถ้าก็นั่งจ้าได้ตัวเป็นจังเต้าก็เฮาเกย์เฮาเองนั่งนู้นแต่ดูตาปีมุนจังเอง
ខ្ញុំអត់ទេ support ហៅបងទាំងអស់កាលពីដើមឡើយហៅពូឡើយហៅបងទាំងអស់ហើយស្រីស្រីហៅអូនទាំងអស់អាណាខឹងយ៉ាងណាក៏ដោយក៏បានញ៉ៃដល់ហៅបងវិញហើយព្រោះតែយើងអត់ញ៉ៃទេហៅយើងពូរហូតFacebook ហៅព្រានាងអីបដោយណាស្រីស្អាតអរគុណព្រានាងពេលយើងនិយាយជាមួយចឹងទៅនេះស្គាល់យើងរហូតទៅតាមមានអីត្រូវឲ្យគេវិញសុខចិត្តឲ្យយើងតែយើងនិយាយប្រុសនឹងឲ្យអីទីនេះអានេះបើមិនពូទុកក៏ភ្លេចណាទៅសើទៅអោះទៅសើថាស្អាតទៅសើថាល្អទៅគេអោគេនឹងឃើញគេនេះឆៅគេចែនស្មើនឹងសើគេដែរឃើញលឹកចាស់ហៅគាត់ចែនឹងលោកប្រុសហៅគាត់បងទៅស្មើនឹងសើគាត់ដែរហើយគាត់ដូចជាមានអាយុនៅក្មេងទៅគាត់អោគាត់បាត់បងចឹងបាត់អត់បាត់បងអត់លុយមិនបានហ្នឹងហើយហ្នឹងហើយអានឹងអត់ទេយកលុយបានទេហ្នឹងតែនិយាយនិយាយហ្នឹងហើយនិយាយនិយាយហ្នឹងហើយអានឹងសិតអត់មិនលុយហើយតែមិនហ្នឹងចេះមកពីណាអានឹងហើយហ្នឹងអត់មានស្គាល់ចាស់ស្គាល់ទុំអីទេហើយបានធ្វើពិធីកោបានធ្វើអីធ្វើបានបួសលោកហើយក៏ដោយអត់ចូលអានឹងហើយហ្នឹងហើយចង់និយាយថាអញ្ចឹងហ្នឹងហើយអាសេចក្តីផ្ដើមរបស់គាត់ហ្នឹងហ្នឹងហើយអត់រៀនសូត្រឲ្យស្គាល់អ្វីជាអ្វីច្បាស់លាស់ទេមិនដឹងមកពីណាហ្នឹងឯងខ្ញុំចង់និយាយថាហ្នឹងឯងថាមិនថាមកខ្ញុំមិនចង់អីចំណាំមើលលោកក៏ដូចគ្នាលោកណាអត់សុជីវធម៌ពេលទេសនាទៅហ្នឹងឯងវិញអ្នកខ្លះនិយាយជាមួយអ្នកធំឬក៏និយាយតាមអត់ទៅទៅនិយាយតាមអីហ្នឹងអត់ចូលអាហ្នឹងហើយហ្នឹងហើយហ្នឹងគេសម្រាប់ជាមួយមនុស្សចាស់និយាយទៅកាន់កូនក្មេងនិយាយទៅកាន់អ្នកក្រមកបបងមនុស្សវិញនិយាយទៅកាន់អ្នកក្រមកបមានទៀតនៅសម័យបច្ចុប្បន្នអត់ទេបើទៅថាមានអ្នកណាគេធ្វើធំម្នាក់ហើយគេពឹងពាក់ឲ្យជួយកាន់ការងារគេអាក្មេងក្មេងទៅហៅសាអាហ្នឹងចាស់ក៏ដោយក៏សម្ហើយក៏សួរចំចំបដ ாய் ហើយមួយនេះនៅឯណាសុខសប្បាយអត់ចេះអីអស់ហ្វីលទៀតហើយអត់ទេលេខស្តប់ជិះស្តប់ហើយចឹងអាមុនថតអីចុះខូចការងារអត់ទេចឹងអានេះយើងផ្សារទៅកំងជាងរបស់វាចឹងទៀមទីឲ្យយើងកាត់អញ្ចឹងដើម្បីឲ្យចូលដល់កន្លែងផ្សារហ្នឹងអត់តន់ហើយតន់ហើយទេងាប់ហើយអីគេនិយាយថាបងចេះនិយាយថាបងចេះតែចេះហៅគាត់មិនចេះហៅអ៊ីគាត់អ៊ីណាអ៊ីអ៊ីមិនអ៊ីទាំងជួអ៊ំមកវិញហ្នឹងបាទជួយាយជួយាយហៅគាត់តាអូនអូនទៅចាប់មានមេឯងដុតឲ្យខ្លោចរួយឲ្យឆៅអូម៉ាយ៉ូអត់យកលិបមួយទៀតមក
ដៃហ្នឹងវាយូសដល់ screwdriver by hand no need the holder because it is not it's not necessary only a hobby. Thank you for